កសាងសម្ព័ន្ធភាពការទំនាក់ទំនងគឺជារឿងងាយធ្វើតែពិបាកយល់ព្រោះវាស្ដែងចេញជាសកម្មភាពផ្សេងផ្សេងដូចជាការដើរការនិយាយស្ដីសំឡេងទឹកមុខកាយវិការនិងទង្វើកក់ក្ដៅព្រមទាំងការយល់ដឹងអំពីចិត្តសាស្ត្រមនុស្សត្រូវចាំថាឥរិយាបថទង្វើនិងការសម្ដែងចេញរបស់មនុស្សយើងម្នាក់ម្នាក់គឺមិនបាត់បង់ភាពតាក់ទាញឡើយបើទោះជាពួកគេមានអាយុចាស់ប៉ុណ្ណាក៏ដោយឲ្យតែចរិតផ្គាប់គុណរបស់ពួកគេនៅតែបង្ហាញតាមរយៈផ្ទៃមុខនិងទឹកចិត្តព្រោះការប្រកាន់ភ្ជាប់នូវចរិតផ្គាប់គុណគឺមានសារៈសំខាន់ជាងការប្រកាន់ចរិតផ្សេងៗទៀតវាអាចធ្វើឲ្យមានពន្លឺចែងចាំងនៅក្នុងចិត្តជាពន្លឺព្រះអាទិត្យដែលរះបំភ្លឺលោកយើងនេះទៅទៀតយ៉ាងណាមិញរឹកពៀតាក់ទាញដែលធ្វើឲ្យការចេញនៅចរិតមិនល្អនោះគឺមិនអាចនឹងដំណើរការបានយូរឡើយព្រោះជាទូទៅសម្ព័ន្ធភាពគឺអាស្រ័យទៅលើទេពកុសលនិងបុគ្គលិកលក្ខណៈហើយបើគ្មាននិស័យនេះទេជីវិតនឹងពោពេញដោយភាពខ្សោះក៏ក្រោះដូច្នេះដើម្បីឲ្យមានទំនាក់ទំនងល្អនិងដើម្បីតាក់ទាញមនុស្សនៅជុំវិញខ្លួនឲ្យគេស្រឡាញ់រាប់អាននោះមិនមែនជារឿងធំដុំដែលលំបាកក្នុងការធ្វើនោះទេប៉ុន្តែអ្វីដែលមិនធំដុំនោះហើយតែមនុស្សភាគច្រើនតែងរំលងចោលទៅវិញតួយ៉ាងដែលមិនធំដុំនោះមានដូចជានៅពេលដែលយើងដើរជួបមនុស្សទូទៅមិនថាអ្នកណាអ្នកណាគ្រាន់តែបញ្ចេញអារម្មណ៍សប្បាយនិងពេញចិត្តចេញមកតាមរយៈទឹកមុខកែវភ្នែកឬស្នាមញញឹមគឺជាការស្រេចប៉ុន្តែមនុស្សភាគច្រើនគ្មានទម្លាប់ធ្វើបែបនេះឡើយដោយពួកគេតែងតែរៀបរឹកពីឆ្កងឆ្កងតែឯងតែឯងធ្វើដូចជាគ្រាន់តែញញឹមនោះវាធ្លាក់គ្រាប់ពេកទាំងគ្រាប់អញ្ចឹងតាមដែលពិតប្រសើរបើពួកគេប្រកាន់ភ្ជាប់នូវរូបភាពរុះរេរាក់ទាក់នោះពួកគេនឹងទទួលការស្វាគមន៍ត្រឡប់មកវិញយ៉ាងភាពកក់ក្តៅជាទីបំផុតត្រូវចាំថាអំពើល្អតែងតែទទួលផលនៃការតបស្នងនេះគឺជាធម្មជាតិនៃសត្វលោកប៉ុន្តែមនុស្សមិនត្រូវធ្វើអំពើល្អដើម្បីប្រាថ្នាផលតបស្នងនោះទេព្រោះវានឹងកើតឡើងជាស្វ័យប្រវត្តិយ៉ាងណាមិញភាពយោគយល់និងការយកចិត្តទុកដាក់អាចក្លាយជាកត្តាជំរុញទឹកចិត្តបានដូច្នេះគួរតែតម្រូវឥរិយាបថប្រសើរជាងការបន្ទោសបង្អាប់ព្រោះការដាក់សម្ពាធដើម្បីធ្វើការទំនាក់ទំនងមិនមែនជាសកម្មភាពដែលមនុស្សគ្រប់គ្នាអាចទទួលយកបាននោះទេមានតែការយកចិត្តយកថ្លើមប៉ុណ្ណោះដែលធ្វើឲ្យពួកមានភាពអំណរសាទរទើបការទំនាក់ទំនងរបស់យើងទទួលបានផលផ្លែផ្កាក្លាហានសម្ព័ន្ធភាពគឺជាគណនីនៅក្នុងធនាគារពេលយើងបញ្ជូនប្រាក់វាកាន់តែច្រើនតួលេខវាកាន់តែកើនឡើងហើយយើងក៏អាចដកយកមកវិញបានកាន់តែច្រើនដូច្នេះយើងមិនត្រូវកំសាកឬភ័យខ្លាចនោះឡើយទទួលយកទោះបីជាយើងមានលទ្ធភាពគ្រប់គ្រាន់ដើម្បីធ្វើឲ្យមានគំនិតដុះដាលឡើងក៏ដោយក៏យើងត្រូវទទួលការយកគំនិតទាំងវិជ្ជមាននិងអវិជ្ជមានពីគ្នាទៅវិញទៅមកគំរិះគុណជាការពិតអ្នកដែលចូលចិត្តរិះគន់
គឺប្រៀបដូចជាអ្នកជិះក្នុងរថយន្តអង្គុយក្បាំងក្រោយហើយព្យាយាមកាត់ចង្កូតជំនួសនៅតកង់យ៉ាងដូចនេះឯងព្រោះមនុស្សម្នាក់ម្នាក់មានសិទ្ធិគិតនៅក្នុងគំនិតរបស់ពួកគេប៉ុន្តែយើងគ្មានសិទ្ធិនឹងកែតម្រូវអ្វីដែលអ្នកដទៃបានគិតនៅក្នុងចិត្តគំនិតរបស់ពួកគេនោះឡើយដូច្នេះចូលគុំញេញញុំជាមួយនឹងពាក្យរិះគន់ខ្លាំងពេកក្រែងអ្វីដែលយើងបានបញ្ចេញទៅវាជះមករកខ្លួនវិញគុំរអ៊ូរទាំត្រូវចាំថាមនុស្សដែលចូលចិត្តរអ៊ូរទាំគឺគ្មានអ្នកណាម្នាក់ចង់នៅក្បែរឡើយសូមបែរតែអ្នករអ៊ូរទាំខ្លួនឯងដោយហេតុនេះប្រសិនបើយើងមិនចង់ឲ្យខ្លួនខ្លាចទៅជាមនុស្សឯកោទេនោះយើងត្រូវដកចេញជាបន្ទាន់នៅការរអ៊ូរទាំទាំងនេះព្រោះបើទោះជាយើងរអ៊ូរទាំក៏មិនអាចធ្វើឲ្យស្ថានភាពល្អប្រសើរឡើងវិញដែរញញឹមរុះរេរៈតៈការញញឹមរុះរេរៈតៈគឺមិនចាំបាច់ត្រូវបងថ្លៃអ្វីទាំងអស់ប៉ុន្តែវាអាចបង្កើតនៅអ្វីអ្វីជាច្រើនអាចធ្វើឲ្យអ្នកដែលទទួលវាសប្បាយរីករាយនិងមោទនភាពការញញឹមរុះរេរៈតៈអាចคลายคลายនិងពិតប្រកបដូច្នេះចូលយកស្នាមញញឹមពិតប្រកបជាមូលដ្ឋានបញ្ជាក់សំណាមញញឹមអាចចម្លងគ្នាបានហើយជាមធ្យោបាយងាយក្នុងការបង្កើតភាពទាក់ទាញសំណាមញញឹមគឺមានន័យថាជាការស្វាគមន៍បង្ហាញពីភាពវិជ្ជមានទៅលើទង្វើរបស់មនុស្សការមិនឃើញពីព្រឹត្តិការណ៍ពិតប្រាកដមនុស្សតែងតែបង្ហាញពីភាពអវិជ្ជមានទៅលើសកម្មភាពឬភាពអសកម្មរបស់អ្នកដទៃតាមការយល់ឃើញរបស់ខ្លួនតួយ៉ាងមនុស្សមួយចំនួនឈឺចាប់រហូតដល់ឈឺព្រោះពួកគេយល់ថាពិភពលោកនេះលែងទទួលពួកគេទៀតហើយនេះជាគំនិតខុសដោយហេតុនេះចូលចាប់ផ្ដើមដោយការសន្មតថាវាជារឿងល្អដែលអាចធ្វើឲ្យយើងមានឱកាសល្អក្នុងការសាងលក្ខណៈសម្បត្តិដ៏ពេញចិត្តមួយនោះគឺទំនាក់ទំនងល្អធ្វើជាស្ដាប់ដ៏ល្អម្នាក់ការស្ដាប់គឺជាការបង្ហាញពីភាពខ្វាយខ្វល់តួយ៉ាងនៅពេលដែលយើងបង្ហាញពីឥរិយាបថខ្វាយខ្វល់របស់ខ្លួនទៅលើអ្នកដទៃគេនឹងយល់ថាវាមានសារៈសំខាន់នៅពេលដែលគេយល់ថាវាមានសារៈសំខាន់នោះតើនឹងមានអ្វីកើតឡើងចំពោះយើងជាចង់ស្ដាប់និងទទួលយកគំនិតរបស់យើងកាន់តែខ្លាំងជួយសាទរការសាទរគឺបញ្ជាក់ពីការជឿជាក់លើកទឹកចិត្តបង្កើតភាពស្មោះត្រង់ពុំអាចកាត់ថ្លៃបានការសាទរអាចប្រព្រឹត្តទៅបានគឺជាទម្លាប់ល្អមួយដែលមនុស្សគ្រប់រូបអាចទទួលនិងអាចអនុវត្តដោយមិនចាំបាច់សូមអញ្ញាបានពីក្រសួងមន្ទីរណាឡើយផ្ដល់ការសរសើរអ្នកចិត្តសាស្ត្រលោកខាងលិចម្នាក់បាននិយាយថាបំរងប្រាថ្នាដ៏ជ្រាបជ្រៅមួយនៅក្នុងភាពជាមនុស្សគឺប្រាថ្នាចង់ឲ្យខ្លួនបានទទួលការសរសើរហើយអារម្មណ៍ដែលគិតថាអ្នកដទៃពុំមានការចាប់អារម្មណ៍លើយើងនឹងធ្វើឲ្យយើងឈឺចាប់ជាការពិតរតនៈវត្ថុដ៏មានតម្លៃវាមិនប្រកាសថាជាកដោដ៏មានតម្លៃនោះទេវាគ្រាន់តែជារបស់ដែលគេគង់វងរយៈពេលខ្លីតែប៉ុណ្ណោះដូច្នេះមានតែការសរសើរប៉ុណ្ណោះដែលជាកដោដ៏មានតម្លៃហើយអាចថិតថេរយូរអង្វែងបានចូលផ្ដល់ការសរសើរដោយភាពស្មោះត្រង់និងដោយភក្តីភាពគំគិតវេះពីកំហុសកំហុសគឺជាមេរៀននិងជាបទពិសោធន៍សម្រាប់យើងដូច្នេះចូលគំគិតវេះហើយគំដោះសាឲ្យសោះ
ព្រោះនៅពេលដែលយើងទទួលស្គាល់កំហុសវានឹងជាគំនិតល្អក្នុងការទទួលខុសត្រូវជាពិសេសគឺអាចបន្ទន់ចិត្តមនុស្សបានកុំឆ្លោះប្រកែកត្រូវចាំថាចំនួនគឺការចេញពីការបំពោងខ្លួនឯងហើយការឈឺចាប់ភាកច្រើនក៏កើតឡើងចេញពីចំនួននេះឯងយ៉ាងណាមិញចំនួនគឺជារឿងដែលគ្មានបុគ្គលណាមួយអាចយកឈ្នះវាបានឡើយហេតុនេះប្រសិនបើយើងឈ្នះតែយើងបាត់បង់ការងារបាត់បង់អធិតិជនបាត់បង់មិត្តភ័ក្តិឬបាត់បង់ប្តីប្រពន្ធសួរថាតើយើងព្រមទទួលយកការឈ្នះនេះដែរឬទេពិតជាមិនអាចទេដូច្នេះគួរតែជៀសវាងកុំចាក់រុកឆ្កឹះឆ្កៀការនិយាយចាក់រុកឆ្កឹះឆ្កៀនិងការនិយាយភូតភរកុហកគឺជាសាច់សន្តានដោយចិត្តស្និទ្ធនឹងគ្នាព្រោះបុគ្គលដែលនិយមនិយាយចាក់រុកឆ្កឹះឆ្កៀតែនិយាយបញ្ចេញបញ្ចូលច្រើនត្រូវចាំថាការនិយាយចាក់រុកឆ្កឹះឆ្កៀគឺជាសិល្បៈនៃការនិយាយដោយបន្ថែមចូលនៅអ្វីដែលគេមិនបាននិយាយដោយហេតុនេះការនិយាយបន្ថែមនៅអ្វីដែលគេមិនបាននិយាយមិនយូរឡើយគង់តែត្រូវស្វាគមន៍ដោយដុំថ្មចូលស្វែងយល់ឲ្យបានមែនទែនពីបញ្ហានេះបដូរពីការសន្យាទៅជាការប្រាជ្ញាតើការសន្យានិងការប្រាជ្ញាចិត្តខុសគ្នាដោយម្ដេចត្រូវចាំថាការសន្យាគឺជាការពៀឡើងដែលមានបំណងចំណាយការប្រាជ្ញាគឺជាការសន្យាថាត្រូវតែធ្វើទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយមនុស្សភាគច្រើនតែមានការយកច្រឡំថាការប្រាជ្ញាគឺជាការបង្ខំខ្លួនឯងប៉ុន្តែតាមពិតការប្រាជ្ញាមិនមែនបំបត្តិសិទ្ធិសេរីភាពឡើយផ្ទុយទៅវិញវាគ្រាន់តែបន្ថែមសេរីភាពដល់យើងថែមទៀតព្រោះវាបានបង្កឲ្យមានអារម្មណ៍ជឿជាក់ថាមានសុវត្ថិភាពការប្រាជ្ញាដឹកនាំមិត្តភ័ក្តិដ៏រឹងមាំឲ្យឆ្លងកាត់ដំណាក់កាលទាំងអាក្រក់ទាំងល្អបានដឹងគុណការដឹងគុណកើតចេញពីការគោរពឱលំទោនវាជាអារម្មណ៍ដែលពោពេញដោយការគោរពចំពោះអ្នកដទៃវាស្ដែងតាមរយៈឥរិយាបថរបស់យើងទៅកាន់បុគ្គលដទៃហើយវាឆ្លុះបញ្ចាំងពីអាកប្បកិរិយារបស់យើងផងដែរការដឹងគុណគួរតែជាវិធីដែលយើងយកមកប្រើនៅក្នុងការរស់នៅវាអាចជាស្នាមញញឹមពាក្យថ្លែងអំណរអរគុណឬការលើកសរសើរជាដើមដើម្បីធ្វើឲ្យការទំនាក់ទំនងរបស់យើងកាន់តែល្អប្រសើរឡើងថែមទៀតជៀសវាងការគុំគួនចូលគុំធ្វើខ្លួនជាអ្នកប្រមូលកាក់សំណល់ព្រោះនៅពេលដែលយើងបដិសេធមិនព្រមលើកលែងទោសឲ្យអ្នកដទៃនោះមានន័យថាយើងកំពុងតែចាក់សោទ្វារដែលថ្ងៃណាមួយយើងនឹងបើកសោនេះឡើងវិញទោះយ៉ាងនៅពេលដែលយើងប្រកាន់យកគំរំគុំគួនហើយធ្វើឲ្យមានការអន់អន់ចិត្តកាន់តែខ្លាំងឡើងតើអ្នកណាជាអ្នកឈឺចាប់ជាងគេគឺយើងខ្លួនឯងនេះហើយស្មោះត្រង់គឺមានន័យថាជាក់ច្បាស់ពិតឥតខ្លាញ់បន្លំហេតុនេះចូលរកសាងទំនាក់ទំនងដោយភាពជឿទុកចិត្តប្រសិនបើមានទង្វើមួយដែលអាចសាងបាននូវបណ្ដាសម្ព័ន្ធភាពទាំងនៅផ្ទះទាំងនៅកន្លែងធ្វើការទាំងនៅក្នុងសង្គមទាំងមូលនោះហើយជាអំពើស្មោះត្រង់បន្ទន់ខ្លួនការបន្ទន់ខ្លួនគឺជាមូលដ្ឋានគ្រឹះនៃគុណធម៌ទាំងឡាយវាគឺជាសញ្ញាមួយនៃភាពអស្ចារ្យមនុស្សដែលចេះបន្ទន់ខ្លួនគឺជាមនុស្សដែលចេះរៀបចំដំណើរជីវិតរបស់ខ្លួនបានយ៉ាងប្រសើរបំផុតត្រូវចាំថាការបន្ទន់ខ្លួនមិនមែនមានន័យថាជាឥរិយាបថមិនអោយតម្លៃខ្លួនឯងដែលនាំឲ្យខ្លួនឯងថោកទាបនោះទេព្រោះការបន្ទន់ខ្លួនពិតប្រាកដគឺមានភាពតាក់ទាញ
តែការបន្ទន់ខ្លួនខ្លាំងខ្លាយនឹងបណ្ដាបាត់បង់ប្រជាប្រិយភាពយោគយល់យើងទាំងអស់គ្នាតែងតែធ្វើឲ្យមានកំហុសនៅក្នុងសម្ព័ន្ធភាពហើយជួនកាលយើងទុំរត់នៅក្នុងការបំពេញតម្រូវការសម្រាប់អ្នកដទៃជាពិសេសគឺអ្នកដែលនៅជិតស្និទ្ធនឹងយើងបំផុតទង្វើបែបនេះហើយដែលបង្កើតឲ្យមានការខកចិត្តដូច្នេះដើម្បីដោះស្រាយបញ្ហានេះគឺទាមទារឲ្យយើងចេះយោគយល់អធ្យាស្រ័យត្រូវចាំថាសម្ព័ន្ធភាពមិនមែនកើតឡើងដោយសារតែមនុស្សល្អឥតខ្ចោះនោះទេពោលគឺវាកើតចេញពីការចេះអធ្យាស្រ័យឲ្យគ្នាតែប៉ុណ្ណោះយ៉ាងណាមិញដែលធ្វើឲ្យមនុស្សស្ងប់ចិត្តនោះគឺត្រូវធ្វើខ្លួនជាមនុស្សខ្វល់ខ្វល់ពីអ្នកដទៃជៀសជាងធ្វើជាមនុស្សស្អាតស្អំព្រោះឥរិយាបថដែលខ្វល់ខ្វល់ពីអ្នកដទៃបង្កឲ្យមានមេត្រីចិត្តដែលជាការធានារ៉ាប់រងមួយដ៏ល្អបំផុតសម្រាប់ការទំនាក់ទំនងដោយមិនចាំបាច់ប្រើលុយនោះទេសុភាពរាបសារសុភាពរាបសារគឺគ្មានអ្វីជាងការយល់ទៅដល់អ្នកដទៃនោះទេវាអាចបើកទ្វារដែលអ្នកដទៃមិនអាចបើកបានត្រូវចាំថាមនុស្សសុភាពរាបសារតែមិនសូវឆ្លាតនឹងអាចរស់នៅបានយូរជាងមនុស្សឆ្លាតតែមិនសុភាពរាបសារដោយហេតុនេះចូលសាប្រោះគ្រាប់ពុយសុភាពរាបសារនៅគ្រប់ទីកន្លែងដែលយើងអាចធ្វើបានគ្រាប់ពុយទាំងនេះអាចបណ្ដុះនិងអាចចាក់ឫសគល់ហើយលើកកម្ពស់យើងនៅមុខភ្នែកអ្នកដទៃស្រស់ស្រាយមនុស្សមួយចំនួនគឺអ្នកចូលចិត្តបំពេញភាពស្រស់ស្រាយឲ្យខ្លួនឯងដោយពួកគេមិនដឹងថាភាពរីករាយអាចធ្វើឲ្យពួកគេមានភាពតាក់ទាញនោះទេដោយហេតុនេះចូលរៀនសាយទៅកាន់ខ្លួនឯងព្រោះវាជារឿងរីករាយមួយដែលមានសុវត្ថិភាពបំផុតនឹងជាថ្នាំស្ពឹកធម្មជាតិម្យ៉ាងសម្រាប់មនុស្សគ្រប់គ្នានៅទូទាំងពិភពលោកសូមស្វាគមន៍បងប្អូនជាទីមេត្រីសូមចុចពីថា Subscribe ដើម្បីបានវីដេអូប្លែកៗថ្មីៗខាងក្រោយទៀតសូមអរគុណ។